លំមោនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយរឿងរ៉ាវមួយគួរឲ្យហួសចិត្តជាទីបំផុតតាក់ទិនជាមួយនឹងប្រជាពលរដ្ឋបានធ្វើការប្តឹងផ្ដល់ទៅលើលោកសាក់5ម្នាក់ដែលជាកងទ័ពជើងអាកាសបាទដែលមានឈ្មោះថាហ៊ីមសំបូព្រោះតែខឹងក្មេងប្រុសអាយុ11ឆ្នាំក៏បានយកកំភ្លើងមកគម្រាមកំហែងសម្លាប់ទាំងគ្រួសារតែម្ដងអញ្ចឹងនេះគឺជារឿងរ៉ាវមួយគួរឲ្យភ្ញាក់ផ្អើលហើយក៏មានកាមេរ៉ាសវត្ថិភាពនៅក្នុងការបង្ហាញពីសកម្មភាពបាទកងទ័ពបាទជើងអាកាសម្នាក់ដែលមានឈ្មោះថាហ៊ីមសំបូហ្នឹងបានកាន់កំភ្លើងដើរទៅផ្ទះរបស់ក្មេងប្រុសម្នាក់នោះថែមទៀតអញ្ចឹងដើម្បីដឹងព័ត៌មានកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការជម្រាបជូនព័ត៌មានក៏ដូចជាបង្ហាញជូននៃសកម្មភាពនៃការកាន់កំភ្លើងរបស់បុរសដែលជាទីហ៊ានបានជាកងទ័ពជើងអាកាសនេះដូចតទៅស្ត្រីម្នាក់បានដាក់ពាក្យបណ្ដឹងទៅលើលោកសាក់5យុធាម្នាក់មានឈ្មោះថាហ៊ីមសំបូដែលមានផ្ទះអ្នកជិតខាងជាមួយគ្នាទេខឹងក្មេងប្រុសម្នាក់ដែលមានអាយុ11ឆ្នាំក៏បានកាន់កំភ្លើងមកជេរប្រមាថសម្លុតនិងគំរាមកំហែងសម្លាប់ទាំងគ្រួសាររបស់គាត់ទៀតគាត់សូមមេបញ្ជាការមូលដ្ឋានកងទ័ពអាវុធហត្ថបារីអាវុធហត្ថខណ្ឌសែនសុខមេតាពិនិត្យនិងជួយរកយុត្តិធម៌ជូនទៅដល់រូបគាត់ផងយោងតាមពាក្យបណ្ដឹងដែលមានបាត់ដែរខេបាត់ដែរបណ្ដាញសារព័ត៌មានទទួលបាននៅរសៀលថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020ដែលមានខ្លឹមសារផងដែរថានាងខ្ញុំមានឈ្មោះថាអុកស្រីរិនបាត់ភេទស្រីបាត់មានជាជនជាតិខ្មែរសញ្ជាតិខ្មែរកណ្ដាតសញ្ញាបានលេខបាត់010981139មានទីលំនៅនៅបច្ចុប្បន្ននេះគឺនៅផ្ទះលេខ147B ផ្លូវ271នៅក្នុងភូមិអូបៃក្អមស្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញសូមគោរពជូនលោកមេបញ្ជាការកងរាជអាវុធហត្ថខណ្ឌសែនសុខជាទីគោរពដ៏ខ្ពង់ខ្ពស់ខ្ញុំបាទសូមប្តឹងពីឈ្មោះហ៊ីមសំបូភេទប្រុសកើតនៅថ្ងៃទី15ខែមេសាឆ្នាំ1962ជនជាតិខ្មែរសញ្ជាតិខ្មែរមានទីលំនៅបច្ចុប្បន្នផ្ទះលេខ145ផ្លូវ271បាត់ភូមិអូបៃក្អមសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញបច្ចុប្បន្នបម្រើការងារនៅបញ្ជាការដ្ឋានកងទ័ពជើងអាកាសមានឋានន្តរស័ក្តិបាត់ថ្នាក់វិរៈសនីឯកបានជេរប្រមាថសម្លុតនិងគំរាមកំហែងសម្លាប់ទាំងគ្រួសារដោយអាវុធបាត់កាន់នៅនឹងដៃដើរសម្ដៅមកកន្លែងអ៊ុតសក់របស់នាងខ្ញុំពាក្យបណ្ដឹងដែលបានបញ្ជាក់ថាកាលពីថ្ងៃទី16បាត់ខែវិច្ឆិកាឆ្នាំ2020កន្លងទៅវេលាម៉ោង 8:20 នាទីយប់បាត់នៅចំណុចមុខផ្ទះលេខ246ផ្លូវ271ក្នុងភូមិអូបៃក្អមសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញឈ្មោះថាហឹមសំបូដែលមានដីផ្ទះចិត្តផ្ទះរបស់នាងខ្ញុំបានដើរកាន់អាវុធខ្លីមិនស្គាល់ម៉ាកចំនួន1បាទចំនួន1ដើមកាន់ដើរកាត់មុខផ្ទះរបស់នាងឈ្មោះទៅហាងអ៊ុតសក់របស់នាងជាហៅថា GG Salon ដោយបានធ្វើការសម្លុតនិងគំរាមកំហែងសម្លាប់ទាំងគ្រួសារដោយអាវុធខ្លីនាងខ្ញុំសូមបញ្ជាក់ផងដែរថាឈ្មោះថាហឹមសំបូតែងតែរករឿងឈ្លោះជាមួយនឹងក្រុមគ្រួសារនាងខ្ញុំជាញឹកញាប់ចាប់តាំងពីនាងខ្ញុំបានសាងសង់ផ្ទះល្វែងអំពីថ្មរួចមកឈ្មោះនេះតែងតែមិនពេញចិត្តនឹងក្រុមគ្រួសាររបស់នាងខ្ញុំលើពីនេះទៅទៀតនោះឈ្មោះថាហឹមសំបូនេះគឺតែងតែកាន់អាវុធដើរគំរាមកំហែងអ្នកជិតខាងណាតែបានឈ្លោះជាមួយគេហើយសម្លុតនឹងបោះពាក្យសម្ដីថាហែងធ្វើមិនឈ្នះអញទេដែលទង្វើទាំងនេះគឺជាអំពើដែលខុសច្បាប់បាត់ដែលខុសនឹងច្បាប់ទាំងស្រុងព្រោះថាឈ្មោះខាងលើនេះនៅក្នុងនាមជាសមត្ថកិច្ចផងដែរនោះដឹងច្បាប់នឹងនៅតែប្រព្រឹត្តខុសទៀតទង្វើទាំងអស់នេះធ្វើឲ្យនាងខ្ញុំរស់នៅគឺមិនបានសុខដោយការគំរាមកំហែងថាសម្លាប់ទាំងគ្រួសារហើយបរិសនោះតែងតែនិយាយថាដោយសុខចិត្តស្លាប់ផងដែរសេចក្តីដូចបានជម្រាបខាងលើនេះសូមលោកមេតាមេបញ្ជាការមេតាពិនិត្យនឹងជួយរកយុត្តិធម៌ជូនដល់នាងខ្ញុំបាទស្របតាមនីតិវិធីច្បាប់ដោយអនុគ្រោះពាក់ព័ន្ធករណីខាងលើនេះលោកអដាមសនីឯករតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានថ្លែងផងដែរថាលោកនឹងចាត់វិធានការចាត់បាត់លោកនឹងចាត់ចែងរឿងនេះនិងសួរនាំទៅលើសមត្ថកិច្ចមូលដ្ឋានជាបន្តបន្ទាប់ផងដែរបាទអញ្ចឹងយើងឃើញហើយបាទក៏មានផុសតាងក៏ដូចជាវីដេអូតាក់ទិនជាមួយនឹងការដើរកាន់កំភ្លើងបាទទៅកន្លែងអ៊ុតសក់របស់ស្ត្រីដែលជាម្ដាយក្មេងរងគ្រោះនោះបាទដែលជាម្ដាយក្មេងប្រុសនោះអញ្ចឹងយើងឃើញថាដោយសារតែខឹងក្មេងយាយដុត1ឆ្នាំបាទកាន់កំភ្លើងទៅគម្រាមទាំងគ្រួសារតែម្ដងបាទគម្រាមបាញ់សម្លាប់ទាំងគ្រួសារអញ្ចឹងនេះគឺឃើញថាគាត់ដឹងច្បាប់ហើយគាត់នៅតែប្រហើបាទនៅតែមានកំភ្លើងគឺអាងដើរបាញ់ដើរគម្រាមគេអញ្ចឹងគឺអត់ត្រូវទេអញ្ចឹងរឿងរ៉ាវមួយនេះសង្ឃឹមថាសមត្ថកិច្ចនឹងបានដោះស្រាយឲ្យឆាប់ឆាប់ហើយតាមសម្ដីគាត់គាត់សុខចិត្តថាបាញ់ចោលគឺគាត់សុខចិត្តស្លាប់ខ្លួនឯងទៀតបើពិតជាសាហាវមែនតើ
ដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមធ្វើការបញ្ចប់ហើយប្រិយមិត្តទាំងអស់គ្នាកុំភ្លេចចុចចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តពី Channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា